ជាមួយនឹងមជ្ឈមណ្ឌលអង្គរសម្រាប់ការអភិរក្សជីវៈចម្រុះ ECCB គឺបានជួយសង្គ្រោះសត្វខ្សឹបញីមួយក្បាលប្រកបដោយជោគជ័យហើយសត្វខ្សឹបនេះគឺជាប្រភេទសត្វកម្របាទជិតនឹងផុតពូជហើយប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានសត្វខ្សឹបច្រើនជាងគេគឺជាង 500 ហាសកក្បាលបើប្រៀបធៀបទៅនឹងពិភពលោកគឺកម្ពុជាមានរហូតដល់ 70% នៃចំនួនសត្វខ្សឹបទាំងអស់នៅលើពិភពលោក គ្រួសារកសិករមកពីភូមិស្រះសម្បួរខុំពងរួស្រុកតាំងគោខេត្តកំពង់ធំបានប្រទះឃើញសត្វខ្សឹបញីមួយក្បាលបេងហ្គលផ្លរីខេននៅពេលយប់កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023ដែលមើលឃើញថាសត្វមានសភាពទន់ខ្សោយនិងមានជំងឺកសិករបានសម្រេចចិត្តជួយសង្គ្រោះដោយនាំយកសត្វខ្សឹបញីមួយក្បាលនេះមកផ្ទះសមាជិកសហគមន៍បានទាក់ទងទៅក្រុមការងារគម្រោងរបស់អង្គការWCS ប្រចាំតំបន់ទេសភាពបឹងទន្លេសាបដើម្បីស្នើសុំជំនួយក្នុងការជួយសង្គ្រោះសត្វស្លាបជិតផុតពូជបំផុតមួយនេះបច្ចុប្បន្ននៅប្រទេសកម្ពុជាប្រភេទសត្វស្លាបដ៏កម្រនេះមានវត្តមានតែនៅតំបន់វាលស្មៅលិចទឹកនៃទំនាបបឹងទន្លេសាបប៉ុណ្ណោះអង្គការWCS និងមជ្ឈមណ្ឌលអង្គរសម្រាប់ការអភិរក្សជីវៈចម្រុះ ACCB បានសហការគ្នាលើការជួយសង្គ្រោះសត្វខ្សឹបញីមួយក្បាលនេះ ពេទ្យសត្វរបស់អង្គការ ACCB បានធ្វើការវិដំឡៃសុខភាពនិងផ្ដល់ថ្នាំព្យាបាលនៅទីតាំងសង្គ្រោះបន្ទាប់មកត្រូវបានផ្ទេរទៅកន្លែងដាក់ឲ្យរស់នៅដាច់ពីគេនៅក្នុងមជ្ឈមណ្ឌលសត្វខ្សឹបគឺងាយនឹងទទួលរងនៅស្ថានភាពថប់អារម្មណ៍ធ្ងន់ធ្ងរដែលអាចប៉ះពាល់ទៅដល់សុខភាពនិងសុខុមាលភាពរបស់ពួកគេយ៉ាងខ្លាំងហើយវាក៏ស្ថិតនៅក្រោមការឃ្លាំមើលយ៉ាងដិតដល់របស់ក្រុមការងារ ACCB ជាសំណងល្អបាក់សៃបានបង្ហាញពីសញ្ញាប្រសើរឡើងនៃការជាសះស្បើយក្នុងរយៈពេល2-3ថ្ងៃបន្ទាប់ពីទទួលបាននូវការព្យាបាលនិងការថែទាំប្រកបដោយវិជ្ជាជីវៈដែលក្រុមមានបទពិសោធន៍របស់អង្គការ ACCB វាហាក់បីដូចជាបានសម្រុបខ្លួនយ៉ាងល្អទៅនឹងការស្ថិតនៅក្រោមការថែទាំរបស់មនុស្សសត្វខ្សឹបញីដែលត្រូវបានជួយសង្គ្រោះមួយក្បាលនេះមានគុណតម្លៃសេនេទិកសម្រាប់ចំនួនសត្វខ្សឹបផ្សេងទៀតដែលត្រូវបានរក្សាទុកនៅអង្គការ ACCB ហើយដូច្នេះវានឹងត្រូវបានដាក់បញ្ចូលទៅក្នុងចំនួនប្រជាសាស្ត្រសត្វខ្សឹបដែលត្រូវធានាការថែទាំនៅ ACCB ការធានាលើចំនួនប្រជាសាស្ត្រសត្វខ្សឹបគឺជាផ្នែកមួយនៃយុទ្ធសាស្ត្រគ្រប់គ្រងផែនការអភិរក្សដែលត្រូវបានបង្កើតឡើងក្នុងភាពជាដៃគូរវាងក្រសួងបរិស្ថានអង្គការ WCS ប្រចាំនៅកម្ពុជានិងអង្គការ ACCB ដើម្បីអភិរក្សប្រភេទសត្វព្រៃពីការវិនាសកម្មផុតពូជសូមជម្រាបថាសត្វខ្សឹបឬកង្កែបទេពមានវត្តមាននៅកម្ពុជាចំនួន 550 ក្បាលគឺស្មើនឹង 70% នៅលើពិភពលោក